ូតក្រឹបឃើញព្រៀមបើសើបសើបឬមិនធ្វើពេញពឹបពេញមុខសមនឹងបងណាកុំប្រកាន់អីណាហើយវាថាបងព្រមទៀតណាតាមពុតមុខខ្ញុំមិនសើក្រាស់គ្រប់តែ5ទឹកទេថ្លៃអូចង់ទៅណាក្រាប់បងបងលេងរកាពីហៀពីតែពុស្ទីវាប្រកនេះចាំបងបាយពីអត់ទេទៅបាក់នេះវាច្រើនវាធំធំដូចជាដំរីអូនគុំព្រឺគុំទៅភ័យអីរកដល់ភ័យដល់ពេលប្រូចបាក់អូនទៅចាំបងដល់បងដល់សោកពីស្មាបងទៅបងមិនឲ្យអូនដល់ម្នាក់ឯងខ្លាចក្បោចគេលូលូអាលេទីតាគ្រប់តែគ្នាថាបងនេះមានចិត្តស្មោះគុំប្រកាន់អីណាហើយវាថាបងប្រកទេប្រាតាមពុតមុខខ្ញុំមិនទៅក្រាស់ក្រុមតែ5ទឹកទេថ្លៃអូចង់ទៅណាប្រាប់បងមកបងលេងលោកាពីហៀពីតែពុស្ទីវវាប្រកនេះចាំបងវាយវាឲ្យទេទៅបាក់នេះវាច្រើនវាធំធំដូចជាដំរីអូនគុំព្រឺគុំទៅភ័យអីរកដល់ភ័យដល់ពេលប្រូចបាក់បងទៅចាំបងនៅបងដល់សោកពីគុណនៅសំឡេងបាទផ្ដល់ជាកម្លាំងចិត្តបាទអញ្ចឹងសូមពេលសម្រាប់លោកលេសិនជួបគ្នាវគ្គក្រោយទៀតជាមួយនឹងបទថ្មីរបស់ខ្ញុំដែលមានចំណងជើងថានៅផ្ទះកំសត់នៅបន្ទាយមានជ័យជាបទថ្មីបាទអរគុណអញ្ចឹងជួបគ្នាវគ្គក្រោយទៀតបាទអរគុណចាសសូមអរគុណនៅក្នុងពេលនេះអញ្ញាតសម្រាប់មេផ្លេសិន